បាទសូមគោរពជំរាបសួរបងប្អូនមិត្តអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបន្តshareចែករំលែកនៅប្រយោគបដិសេធវីដេអូ163សម្រាប់វីដេអូទី163ថ្ងៃនេះគឺចាប់ពី sentence 1621 Dara didn't make false promises about cheap hotel បាទបន្តប្រយោគតកតងទៅនឹង phrase មួយថា make false promises បាទសន្យាខ្យល់សន្យាខ្លាំងខ្លាយឬក៏សន្យាមិនពិតបាទ Dara didn't make false promises about cheap hotels ចឹងថាតារានឹងមិនបានធ្វើការសន្យាខ្លាំងខ្លាយអំពីសន្តាគារធូរថ្លៃទេ Dara didn't make false promises about cheap hotels ចឹងតារានឹងមិនបានធ្វើការសន្យាខ្លាំងខ្លាយអំពីសន្តាគារធូរថ្លៃទេ cheap hotels បាទសន្តាគារដែលមានតម្លៃធូរថ្លៃ sentence 1722 He shouldn't make false promises every time with me. He shouldn't make false promises every time with me. ចឹងតែគាត់នឹងមិនគួរធ្វើការសន្យាខ្លាំងខ្លាយគ្រប់ពេលជាមួយខ្ញុំទេ He shouldn't make false promises every time with me ចឹងគាត់មិនគួរធ្វើការសន្យាបាទមិនគួរធ្វើការសន្យាខ្យល់ហ្នឹងគ្រប់ពេលវេលាជាមួយខ្ញុំទេ Sentence 1600 បាទខាងលើមិញ6ដែរណាបាទមិន7ទេច្រឡំចឹងខាងលើមិញគឺ1622ឥឡូវនោះ1623 The shopkeeper didn't make false promises about discounts The shopkeeper didn't make false promises about discount ចឹងថាម្ចាស់ហាងនឹងមិនបានធ្វើការសន្យាខ្លាំងខ្លាយអំពីការបញ្ចុះតម្លៃទេ The shopkeeper ម្ចាស់ហាង didn't make false promises មិនបានធ្វើការសន្យាខ្លាំងខ្លាយ about discount អំពីការបញ្ចុះតម្លៃទេ Sentence 1624 Airlines should not make false promises about flight times. Airlines should not make false promises about flight times. ចឹងថាក្រុមហ៊ុនអាកាសចរនោះមិនធ្វើការសន្យាខ្លាំងខ្លាយអំពីពេលវេលាហោះហើរទេ Airlines បាទក្រុមហ៊ុនអាកាសចរ should not make false promises ចឹងមិនគួរបាទមិនគួរធ្វើការសន្យាខ្លាំងខ្លាយ about flight times ណាអំពីពេលវេលានៃការហោះហើរ flight times បាទពេលវេលាហោះហើរពេលវេលាចេញដំណើរតាមយន្តហោះហ្នឹងឯងបាទ Sentence 1625 My friend didn't make false promises about paying for the tickets My friend didn't make false promises about paying for the ticket ចឹងថាមិត្តភ័ក្តិរបស់ខ្ញុំនឹងមិនបានធ្វើការសន្យាខ្លាំងខ្លាយអំពីការប៉ាវសម្បត្តិទេ My friend didn't make false promises មិត្តភ័ក្តិរបស់ខ្ញុំមិនបានធ្វើការសន្យាខ្លាំងខ្លាយ about paying for the ticket អំពីការប៉ាវ paying ការប៉ាវឬក៏ការចេញលុយឲ្យ for the ticket សម្រាប់សម្បត្តិនោះទេប៉ាវសម្បត្តិចេញលុយថ្លៃសម្បត្តិឲ្យ Sentence 1626 The rental car service didn't make false promises about extra features The rental car service didn't make false promises about extra features ចឹងថាការផ្ដល់សេវារថយន្តជួលឬក៏រថយន្តឈ្នួលមិនបានធ្វើការសន្យាមិនពិតអំពីលក្ខណៈពិសេសបន្ថែមទេ The rental car service បាទអញ្ចឹងការផ្ដល់សេវារថយន្តឈ្នួលឬក៏ការផ្ដល់សេវារថយន្តជួលនឹងឯង didn't make false promises អញ្ចឹងមិនបានធ្វើការសន្យាមិនពិត
ឬក៏សន្យាខ្យល់ about extra feature អំពីលក្ខណៈពិសេសបន្ថែមនេះ extra feature នេះលក្ខណៈពិសេស extra ហ្នឹងបន្ថែមអូខេចឹងមិនបានធ្វើការសន្យាខ្យល់ឬក៏ការសន្យាមិនពិតអំពីលក្ខណៈពិសេសបន្ថែមទៀតនោះទេ Sentence 1627 Some bloggers don't make false promises about tourist places. Some bloggers don't make false promises about tourist places. ចឹងថាអ្នកសរសេរ blog ខ្លះឬក៏មួយចំនួននឹងឯងមិនធ្វើការសន្យាមិនពិតអំពីកន្លែងទេសចរទេ Some bloggers បាទ some bloggers នឹងអ្នកសរសេរ blog ទេបាទចឹងអ្នកសរសេរ blog មួយចំនួននឹងឯងបាទមិនបានធ្វើការសន្យាមិនពិតអំពីកន្លែងទេសចរទេចឹងត្រូវប្រាប់កន្លែងគេ blogger យើងសរសេរត្រូវប្រាប់កន្លែងគេកន្លែងទេសចរនឹងឯងឲ្យបានច្បាស់លាស់បាទ Sentence 1628 He made false promises and never booked the tickets. He made false promises and never booked the tickets. ចឹងថាគាត់នឹងបានធ្វើការសន្យាមិនពិតហើយមិនដែលកក់សម្បត្តិទេ He made false promises បាទគាត់ធ្វើការសន្យានឹងមិនពិតប្រាកដទេ and never booked the tickets ហើយមិនដែលបានកក់សម្បត្តិអីទេបាទបើសន្យានឹងអត់ពិតប្រាកដទេសន្យាខ្យល់ហើយអត់ដែលបានឃើញកក់សម្បត្តិអីទេ Sentence 1629 The hotel staff didn't make false promises about free breakfast. The hotel staff didn't make false promises about free breakfast. ចឹងថាបុគ្គលិកសន្តាគារនឹងមិនបានធ្វើការសន្យាមិនពិតអំពីអាហារពេលព្រឹកឥតគិតថ្លៃទេ free ណាបាទអត់មានគិតថ្លៃទេ The hotel staff បាទបុគ្គលិកសន្តាគារហ្នឹងឯង didn't make false promises ចឹងអត់បានធ្វើការសន្យាคล้ายអីទេអត់មានបានសន្យាខ្យល់អីទេអំពីអាហារពេលព្រឹកដែលឥតគិតថ្លៃហ្នឹងចឹងតែគាត់បាទសន្យាហើយគឺគាត់ត្រូវរៀបចំ free breakfast បាទត្រូវរៀបចំអាហារហ្នឹង free ឯងសម្រាប់អាហារពេលព្រឹកហ្នឹងឯងបាទ Sentence 1630 Don't believe advertisement that make false promises. Don't believe advertisements that make false promises. ចឹងថាកុំជឿលើការផ្សព្វផ្សាយពាណិជ្ជកម្មដែលធ្វើការសន្យាមិនពិត Don't believe advertisement that make false promises ចឹងកុំជឿ Don't believe បាទកុំជឿលើការផ្សព្វផ្សាយពាណិជ្ជកម្មដែលសន្យាមិនពិតប្រាកដណាដែលសន្យាខ្យល់ណាបាទអូខេអញ្ចឹងសម្រាប់ការ share ចែករំលែកនៅល្បះបដិសេធវីដេអូ163បាទដល់ sentence 1630 បាទសូមស្លេះត្រឹមប៉ុណ្ណេះក៏សូមអធិស្ឋានរាល់កំហុសខុសឆ្គងបាទសូមជូនពរបងប្អូនសំណាងល្អគ្រប់គ្នាសូមអរគុណច្រើន